ដល់លោក KC មានប្រសាសន៍ជាខ្មែរបើខ្ញុំនិយាយមិននិយាយខ្មែរដោយអន់ពេកបើអញ្ចឹងទេត្រូវតែខំនិយាយភាសាខ្មែរយ៉ាងហោចណាស់ឲ្យបានប្រកែដោយលោក KC ដែរសូមម្ដងទៀតផ្ទះដៃអបអរសាទរតគាត់ព្រោះគាត់និយាយខ្មែរមកចប់តាំងពីដើមដល់ចប់ជាដំបូងខ្ញុំបាទសូមអោនកាយគោរពគិរវៈកិច្ចចំពោះបងលោកពូអ្នកមីងមិនមានអ្នកណាអាយុដល់ខ្ញុំហៅតាទេអញ្ចឹងដល់សម្រាប់ការព្យាយាមជាមួយនឹងកូនក្មួយប្អូននៅទីនេះហើយក៏សូមគោរពដល់សាស្ត្រាចារ្យលោក KC ប្រធានហើយនិងលោកបណ្ឌិតសាស្ត្រាចារ្យទាំងអស់លោករតនាផងដែរដែលបានអញ្ជើញមកក្នុងនៅទីនេះពេលខ្លះអ្នករកគ្នាបានរៀនជាមួយលោកគ្រូដឹងថាយើងគ្នាច្រើនណាស់ប៉ុន្តែមិនដឹងថាអ្នកណាខ្លះបានរៀនវគ្គច្បាប់ជាមួយនឹងលោកគ្រូទេអ្នកណាដែលរៀនច្បាប់ជាមួយលោកគ្រូលើកដៃមើលគួរសមដែរអ្នករកគ្នាដឹងហើយថាមិញនេះលោក KC លោកបានមានប្រសាសន៍ហើយថាចំណេះដឹងចំណេះធ្វើវាកើតឡើងពីសាលាផងកើតឡើងពីក្រៅសាលាផងជាពិសេសក្រៅសាលាសម្រាប់អ្នករាល់គ្នាពីព្រោះថ្ងៃនេះលែងនិយាយអំពី homework លែងនិយាយពីកិច្ចការលែងនិយាយពីជំពាក់គ្រូ assignment លែងនិយាយហើយពីអំណេះតទៅថ្ងៃនេះតទៅការសិក្សានឹងកើតឡើងពីក្រៅសាលានោះមានន័យថានៅក្នុងសាលាពួកយើងទាំងអស់ព្យាយាមបង្ហាត់បង្ហាញបញ្យល់មិនត្រូវទាំងអស់ទេពេលខ្លះក៏មានអារម្មណ៍ថានិយាយនឹងតិចលើនិយាយនឹងតិចខ្វះនោះមានន័យថាមានន័យថាការព្យាយាមទាំងអស់វាអត់អាច perfect ទេវាអត់អាចល្អខ្ចោះទេចឹងហើយបានជាយើងតែងតែនៅសាលាខាំអែតែងតែអញ្ជើញវាគ្មិនមកពីខាងក្រៅក្នុងប្រទេសក៏ដោយក្រៅប្រទេសក៏ដោយអ្នកនយោបាយក៏ដោយអ្នកធ្វើគោលនយោបាយក៏ដោយ CEO ក៏ដោយគ្រប់បែបយ៉ាងទាំងអស់ដែលអ្នករកគ្នារយៈពេល4ឆ្នាំនៅសាលាបានទទួលយកសង្ឃឹមថាពេលដែលយើងចេញទៅថ្ងៃនេះឬថ្ងៃស្អែកចំណេះដឹងគេលែងសួរហើយកាលណាចេញមកពីសាលាខាំអែគេលែងខ្វល់គេមិនបាច់សួរថាការរៀនបាននីតិអី A B C គេលែងសួរហើយពីព្រោះគេដឹងថាកាលណាពាក់ផ្លាករបស់សាលាខាំអែទៅគេដឹងថាចេះហើយតែអ្វីដែលសំខាន់សិលធម៌ពេលនេះហើយនេះបានជាអ្នករកគ្នាគិតថាមិនក៏លោកគ្រូតែងតែនិយាយពាក្យសិលធម៌អ្នករកគ្នារៀនច្បាប់នៅចាំហើយពាក្យថា duty of care duty of loyalty ក្នុងច្បាប់ពាណិជ្ជកម្មមានពាក្យហ្នឹងអ្នកដែលរៀនមួយលោកគ្រូឮពាក្យអស់ហ្នឹងហើយករណីកិច្ចប្រុងប្រយ័ត្ន duty of care និងករណីកិច្ចភក្តីភាព duty of loyalty ហេតុអីក៏ពាក្យពីរនេះសំខាន់ម្លេះរហូតដល់ទៅច្បាប់ទ្រាំមិនបានយកមកទៅសេក្នុងច្បាប់ទៅទៀតនិយាយតែក្រៅខ្លាចមិនអស់ចិត្តទៅសេក្នុងច្បាប់ទៅទៀតនោះឆ្លោះបង្ហាញឲ្យឃើញថាតើហេតុអីបានជាមានចំណេះដឹងតែមួយមុខវាមិនគ្រប់ព្រោះអ្នកខ្លះចេះ10ពេលធ្វើការធ្វើមួយដៃមួយជើងតែ2ធ្វើមិនបានគេខំផ្ដល់វាវត្តឲ្យយើងគេចង់ដល់សមត្ថភាពយើងដើម្បីយើងកសាងខ្លួនទៅថ្ងៃក្រោយអញ្ចឹងអ្នកដែលចេះ10ត្រូវប្រឹងបង្ហាញគេ12 13ឯនោះទើបហៅថា duty of care តែផ្ទុយទៅវិញអ្នកខ្លះគាត់មិនសូវប្រកែប្រមាណទេគេជឿថាឲ្យយើងធ្វើឲ្យបាន10យើងធ្វើបានតែ7 8តែគាត់ភក្តីភាពខ្លាំងណាស់គាត់មិនដែលហ៊ានបន្លំសូម្បីបន្តិចបន្តួចទៅធ្វើ audit sampling គេប្រាប់ថា sample យកប៉ុណ្ណេះភាគរយបានថាអត់ទេខ្ញុំត្រូវតែយកអស់ចិត្តទោះបីខ្ញុំត្រូវធ្វើការលើសម៉ោងក៏ដោយហើយខ្ញុំអត់ទាទៀត OT ហ្នឹងដើម្បីក្រុមហ៊ុនខ្ញុំមេប្រាប់ថានៅក្នុង100បងឯងធ្វើ sampling តែ30ទៅបានហើយឧបកិច្ចថាវាអញ្ចឹងអត់ទេ100ខ្ញុំធ្វើបាន90ខ្ញុំទុំចេញពីសាលាផងភក្តីភាពវាបង្ហាញនៅពេលដែលយើងធ្វើការលើសម៉ោងដល់ពេលនិយាយចឹងអ្នករស់នេះថាលោកគ្រូខ្ញុំ Gen Z លោកគ្រូខ្ញុំ Gen Z Gen Alpha លោកគ្រូឲ្យខ្ញុំធ្វើការលើសម៉ោងមិនខ្ញុំសូវចង់ទេក៏ប៉ុន្តែអ្នកដែលចង់គឺអ្នកដែលបានថ្កុំថ្កើងអ្នករស់គ្នាកុំភ្លេចពេលខ្លះយើងទៅធ្វើការយើងតែងតែចង់ប្រៀបធៀបទៅនឹងអ្នកជុំវិញខ្លួនបានពាក់ខែប៉ុន្មាននៅ EY ឯងនៅ KPMG បានប៉ុន្មាននៅ PwC ឯងនៅ Deloitte អ្នកខ្លះគាត់ចូលចិត្តប្រៀបធៀបជាមួយអ្នកដទៃ
កាលណាយើងប្រៀបធៀបជាមួយអ្នកដទៃសួរថារឿងពីរកើតឡើងទីមួយបើសិនជាប្រៀបធៀបទៅឃើញតែខ្លួនឯងល្អជាងគេអឺណាស់លយណាស់ដល់ទៅពេលប្រៀបធៀបទៅឃើញឯងអន់ជាងគេតូចចិត្តក្តុកក្តួលទៅពួនសង្ងំយកម្នាក់ឯងក្នុងបន្ទប់ទឹកពីរករណីនេះគឺករណីយ៉ាប់ទាំងពីរអញ្ចឹងយើងព្យាយាមកុំប្រៀបធៀបជាមួយអ្នកដទៃអ្នកដែលយើងប្រៀបធៀបគឺតែខ្លួនយើងម្នាក់ប៉ុណ្ណោះថ្ងៃនេះបានប្រមាណថ្ងៃស្អែកលើសនេះឬទេសប្តាហ៍នេះបានប្រមាណសប្តាហ៍ក្រោយគ្រាន់បើជាងនេះឬអត់នេះជាការប្រៀបធៀបតែមួយគត់ដែលអ្នករាល់គ្នាត្រូវធ្វើមិនចាប់អារម្មណ៍ថាអ្នកដទៃគេលើសយើងហើយក៏មិនត្រែកតាអានឹងភាពដែលយើងលើសអ្នកដទៃដែរអ្វីដែលយើងគួរចាំក្នុងចិត្តគឺមួយថ្ងៃទៅមួយថ្ងៃប្រៀបធៀបតែជាមួយខ្លួនឯងទៅបានហើយអញ្ចឹងដោយសារអ្នករាល់គ្នាព្រឹកមិញបើអ្នករាល់គ្នាមាន LinkedIn ចូលទៅក្នុង LinkedIn របស់លោកគ្រូឃើញហើយលោកគ្រូមុនចេញមកហាងកាហ្វេទូចមួយជាប់ផ្ទះចូលទៅពាក់អាវនឹងទៀតប្រអួតអ្នកលក់កាហ្វេពាក់អាវនឹងទៀតចូលទៅអ្នកលក់នឹងចិត្តជុំលោកពូថ្ងៃនេះសង្ហាមែនលោកពូទទួលសញ្ញាបត្រមែនខ្ញុំប្រាប់ថាខ្ញុំអាយុប៉ុណ្ណឹងហើយមិនទៅទទួលសញ្ញាបត្រទេទៅមើលកូនសិស្សទទួលសញ្ញាបត្រតែគាត់អញ្ចឹងគេសួរថាអញ្ចឹងពូមានសន្តិថាអីអត់សោះនិយាយការពិតលោកគ្រូអត់ត្រៀមសោះរហូតមកដល់ម៉ោងដែលគេហៅឈ្មោះទើបដឹងថាខ្លួនចង់និយាយអីពីព្រោះចង់ឲ្យអារម្មណ៍វាចេញពីការពិតចង់ឲ្យអារម្មណ៍វាចេញពីទឹកមុខក្នុងចំណោមអ្នករាល់គ្នាគ្រូស្គាល់ទាំងអស់ស្គាល់ឈ្មោះស្គាល់ថ្ងៃកាយនៅកណ្ដៅទៀតអីអត់ទេអានឹងអត់ទេស្គាល់បានតែឈ្មោះនេះពីទី3ងើបឈរមើលកូនសិស្សនៅក្នុង journalism club យ៉ាមើលងើបឈរមើលលោកគ្រូចាំណាដឹងថានៅ journalism club ទៀតប៉ុន្តែឈ្មោះវែងពេកចាំអស់ទេមើលឥឡូវនិយាយឈ្មោះម្ដងទៀតបើឈ្មោះសវតនាត្រូវអត់សវតនាពុកម្ដាយចេញមកអត់មានអត់ពីណាចេញមកជាមួយសវតនាងើបឈរជាម្ដាយជាអូខេឥឡូវខ្ញុំសូមអនុញ្ញាតសួរបងស្រីបន្តិចសវតនានៅផ្ទះគាត់មិនដែរគាត់ធ្វើការងារផ្ទះដែរធ្វើអត់ទេគាត់រៀនច្រើនអត់គាត់អាសាសុំលុយចាយអត់ទេចូលពីថ្ងៃនេះតទៅមិនបាយឲ្យទេទោះពីមុនធ្លាប់សុំក៏ដោយចេះវឌ្ឍនាគាត់ចុះតែដៃវឌ្ឍនាមួយព្រោះគាត់និយាយថាពីថ្ងៃនេះទៅគាត់ឈប់ទាលុយចឹងសរុបមកវិញខ្ញុំមានតែប៉ុណ្្នឹងថាសញ្ញាបត្រការដើរចូលទៅទីកន្លែងណាក៏ដោយមិនបាច់ទៅប្រអួតប្រាប់គេថាខ្ញុំបាន A បាន B បាន C ទេអ្វីដែលគេឃើញគឺវាជាក់ស្ដែងនៅលើទឹកមុខនៅលើអរិយាបថមាយាទទៅលើទង្វើជាក់ស្ដែងការងារដែលយើងធ្វើលើភក្ដីភាពនិងលើភាពប្រុងប្រយ័ត្នអញ្ចឹងកាលណាយើងចាំពាក្យតែប៉ុណ្្នឹងថាធ្វើអ្វីក៏ដោយត្រូវតែប្រុងប្រយ័ត្នធ្វើអ្វីក៏ដោយត្រូវតែមានភក្ដីភាពចំពោះការងាររបស់ខ្លួននោះទៅណាក៏មិនអីដែរអ្នកបែបនេះគឺដើរផុតទៅណាក៏មិនអីដែរមិនដែលមានអ្នកណាដែលមានចំណេះដឹងហើយមានភក្ដីភាពហើយដាច់ពោះស្លាប់នោះទេមិនដែលមានទេហើយក៏មិនដែលមានកូនណាដែលគោរពប្រណិប័តឪពុកម្ដាយហើយជួបគ្រោះថ្នាក់មិនដែលមានទេដូច្នេះសិស្សល្អសម្រាប់សាលាគឺព្យាយាមដោយភាពប្រុងប្រយ័ត្ននិងភក្ដីភាពប៉ុន្តែកុំភ្លេចកូនដែលមានអនាគតគឺកូនដែលគោរពស្រឡាញ់ពុកម្ដាយជារៀងរហូតទៅដូច្នេះលោកគ្រូមានតែប៉ុណ្ណេះហើយសូមគោរពជូនពរអ្នករាល់គ្នាសុខភាពល្អនិងធ្វើការបានឡើងឋានៈប្រាក់ខែច្រើនអ្នកណាមានសង្សារឆាប់បានការប្តីការប្រពន្ធសូមអរគុណ